ទស្សនិកជនជាទីមេត្រីបាទសូមស្វាគមន៍ជាថ្មីមកកាន់កម្មវិធីជីវិតនិងកីឡាបាទការប្រកួត World Cup 2018នៅប្រទេសរុស្ស៊ីកំពុងតែធ្វើការប្រកួតនិងចិត្តបញ្ចប់នៃការប្រកួតវគ្គជម្រុះសន្សំពិន្ទុក្នុងពូលហើយតែក្នុងនោះដែរគឺខ្ញុំសូមក៏សូមជម្រាបជូនពីម្ចាស់ World Cup 3សម័យកាលចុងក្រោយគឺចាប់ពីអ៊ីតាលីដែលបានឈ្នះ World Cup នៅឆ្នាំ2006នៅប្រទេសអាឡឺម៉ង់ហើយនឹងអេស្ប៉ាញបានឈ្នះជើងឯក World Cup 2010នៅប្រទេសអេស្ប៉ាញនិងអាឡឺម៉ង់បានឈ្នះជើងឯក World Cup 2014នៅប្រទេសប្រេស៊ីលដែល World Cup 3សម័យកាលចុងក្រោយនេះគឺក្រុមជើងឯកទាំង3គឺសុទ្ធតែធ្លាក់ក្នុងវគ្គចែកពូលទាំងអស់ព្រឹត្តិការណ៍ប្រកួតបាល់ទាត់ពិភពលោក FIFA World Cup 2006អ៊ីតាលីគឺបានគ្រងតំណែងជើងឯកនៅទឹកដីអាឡឺម៉ង់ដោយឈ្នះមុនកូកបារាំងនៅវគ្គផ្ដាច់ព្រាត់នៃបាល់ពេលនឹងទីដោយឈានដល់ World Cup 2010ដែលរៀបចំនៅប្រទេសអាហ្វ្រិកខាងត្បូងក្រុមជម្រើសជាតិអាល់ហ្សេរីអ៊ីតាលីនេះក៏បានធ្លាក់នៅជុំដំបូងផងដែរចំណែកឯ World Cup 2010ក្រុមកូជូលអេស្ប៉ាញបានក្លាយជាអធិរាជបាល់ទាត់នៅទឹកដីអាហ្វ្រិកខាងត្បូងនោះដោយឈ្នះក្រុមទឹកក្រូចហូឡង់នៅម៉ោងបន្ថែមតែនៅ World Cup 2014នៅប្រទេសប្រេស៊ីលជាម្ចាស់ផ្ទះនោះគឺក្រុមកូជូលអេស្ប៉ាញបានធ្លាក់នៅក្នុងជុំសន្សំពិន្ទុដោយអ៊ីតាលីនៃ4ឆ្នាំមុនផងដែររីឯ World Cup ឆ្នាំ2018នេះបានធ្វើឡើងនៅដែនដីទឹកកកប្រទេសរុស្ស៊ីដែលធ្វើជាម្ចាស់ផ្ទះនោះហើយក្រុមអន្តរជាតិអាឡឺម៉ង់គឺជាក្រុមការពារតំណែងជើងឯកដោយកាលឆ្នាំ2014ធ្លាប់ឈ្នះជើងឯកបាល់ទាត់ពិភពលោកជាលើកទី4របស់ខ្លួន4សម័យកាលគឺបន្ទាប់ពីទម្លាក់អាសង់ទីននៅវគ្គផ្ដាច់ព្រាត់ឆ្នាំ2014ចំណែកឯឆ្នាំនេះក្រុមអាឡឺម៉ង់បានដើរតាមគន្លងចាស់របស់អេស្ប៉ាញនិងអ៊ីតាលីគឺធ្លាក់នៅវគ្គចែកពូល32ក្រុមចុងក្រោយដូចគ្នាសូមបញ្ជាក់ផងដែរថានេះគឺជាពិភពបាល់ទាត់ FIFA World Cup ដែលបានកាត់ឡើង3លើកជាប់គ្នាពោលគឺក្រុមការពារតំណែងជើងឯកបានធ្លាក់នៅជុំទី1វគ្គ32ក្រុមដែលធ្វើឲ្យអ្នកទស្សនាបាល់ទាត់ពិភពលោកមានការចាប់អារម្មណ៍ជាខ្លាំងក្រុមការពារតំណែងជើងឯកគឺបានធ្លាក់នៅក្រុមវគ្គចែកពូល32ក្រុមវិលជុំសន្សំពិន្ទុក្នុងពូលបាទក៏សូមបញ្ជាក់ជូនផងដែរថាក្រុមដែលឈ្នះជើងឯក World Cup ក្រោយគេគឺ World Cup ឆ្នាំ2014នៅប្រទេសប្រេស៊ីលគឺក្រុមទីក្ដីអាឡឺម៉ង់បន្ទាប់ពីយកឈ្នះអាសង់ទីនគឺ 1-0 ក្នុងនាទីបន្ថែមនៅប្រទេសប្រេស៊ីលនោះគឺបានឆ្លងអោតទៅហើយនឹងយកមួយនេះនៅក្នុងពូល F បន្ទាប់ពីចាញ់កូរ៉េខាងត្បូង 2-0 ហើយនេះក៏ជាប្រវត្តិលើកទី1របស់អាឡឺម៉ង់ផងដែរដែលមិនអាចឆ្លងផុតពូលគឺវគ្គសន្សំពិន្ទុក្នុងពូលដែលនេះជាលើកទី1ហើយក៏ចាប់តាំងពីអាឡឺម៉ង់បានចូលរួម World Cup នៅឆ្នាំ1938មក